ចេញពីស្រុកតាមរកសង្សារព្រោះស្រស់ជីវ៉ាធ្វើការនៅក្រុងសៀមបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែលើបទចម្រៀងពីក្បាលវីដេអូនឹងលើហើយចង់ក្រាំងបេះដូងបងប្អូនទាំងអស់គ្នាដែលរួមទៅឲ្យតែខេត្តសៀមរាបបងប្អូនណាដែលថាអត់ស្គាល់មិនថាចាស់មិនថាក្មេងគឺស្គាល់ហើយសៀមរាបឲ្យតែមានប្រាសាទបុរាណដូចជាប្រាសាទអង្គរវត្តឬក៏ប្រាសាទផ្សេងហ្នឹងអ្នកទាំងអស់គ្នាព្រោះប្រាសាទអង្គរវត្តហ្នឹងគឺស្ថិតនៅក្នុងខេត្តសៀមរាបនឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាបាននិយាយពីតាមដងផ្លូវពុកម៉ែបងប្អូនទាំងអស់គ្នានិយាយថាពីទេសភាពក៏ដូចជាទស្សនីយភាពនៅតាមដងផ្លូវហ្នឹងគឺស្រស់ស្អាតមែនទែនគឺអត់មានសម្រាមអីទេហើយអមដោយដើមឈើធំម្លប់ត្រជាក់ត្រឈឹងត្រឆេយតែម្ដងបងប្អូនទាំងអស់គ្នាហើយនេះទៀតសោតមើលទៅគឺតាមដងផ្លូវហ្នឹងអមដោយដើមឈើធំពណ៌ខៀវស្រងាត់ពណ៌បៃតងខៀវស្រស់បំប្រងតែម្ដងហ្នឹងហើយបងប្អូនទាំងអស់គ្នាក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនានៅវីដេអូដែលយើងជិះធ្វើដំណើរកម្សាន្តតាមខ្លោងទ្វារប្រាសាទបុរាណដើម្បីទៅទស្សនានៅប្រាសាទនានានៅក្នុងទឹកដីនៃខេត្តសៀមរាបអញ្ចឹងណាអ្នកទាំងអស់គ្នាហើយនេះគឺមានបងប្អូនយើងជិះមកបណ្ដាហើយយើងក៏ជិះទៅដែរហើយនេះនិយាយថាពីតាមដងផ្លូវហ្នឹងគឺស្រស់ស្អាតមែនតើគឺអត់មានសម្រាមអីនៅតាមគៀនហ្នឹងទេពុកម៉ែបងប្អូនទាំងគ្នាហើយទេសភាពទៀតសោតគឺស្រស់ស្អាតមែនតើអមដោយព្រៃព្រឹក្សាដើមឈើធំគឺគេអភិរក្សបានយ៉ាងល្អបន្ទាប់ពីយើងធ្វើដំណើរមួយរយៈមកហើយក៏យើងមកដល់នៅទេសភាពនៅខាងមុខនេះក៏ឃើញមានជាផ្ទះពុកម៉ែបងប្អូនយើងក៏ដូចជាថោបលក់អីចឹងណាអ្នកទាំងអស់គ្នានេះថោបគេផ្ញើបន្ទោតូបលក់ដូចជាកន្លែងលក់ដូរអ្នកទាំងអស់គ្នាមានលក់គ្រឿងវត្ថុបុរាណមាននេះកញ្ចក់អីចឹងណាមហូបអាហារសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាឃើញផ្លាកមិញគេដាក់ថានំបញ្ចុកអ្នកទាំងអស់គ្នាវាយទៅហ្នឹងតោនំបញ្ចុកអីចឹងណាហើយក៏យើងក៏ធ្វើដំណើរបន្តទៅមុខទៀតហើយនេះគឺមានថ្មប្រាសាទបុរាណអីចឹងណាមានដាក់រនាំងកុំឲ្យយើងចូលទៅអូនៅឃើញហើយអ្នកទាំងអស់គ្នានេះគឺទីកន្លែងដែលកាលពីមុននៅក្នុងបណ្ដាញសង្គមគឺមានតែបងប្អូនយើងទៅលក់ដូរនៅហ្នឹងតែគេមិនអនុញ្ញាតណាខាងអ្នកអភិរក្សប្រាសាទហ្នឹងគឺគេអត់អនុញ្ញាតឲ្យយើងទៅលក់ទេហ្នឹងហើយព័ត៌មានសារហ្នឹងគឺផ្ទុះខ្លាំងណាស់នៅក្នុង Facebook អីចឹងណាពុកម៉ែបងប្អូនទាំងគ្នាហើយយើងក៏ធ្វើដំណើរមកក៏ឃើញមានសួនស្មៅសួនដែលផ្លូវទៅប្រាសាទហ្នឹងគឺខៀវល្ងឹតហ្មងអ្នកទាំងគ្នាហើយក៏អត់មានសម្រាមអីដែរហើយនេះគឺប្រាង្គប្រាសាទខ្មែរបុរាណយើងចឹងណានិយាយថាពីមើលទៅស្រស់ស្អាតមែនតើនេះសត្វតែបុរាណជារួមមកទឹកដីនៃខេត្តសៀមរាបហ្នឹងគឺប្រាសាទបុរាណសុទ្ធសាធតែម្ដងអ្នកទាំងគ្នាហើយទេសភាពហ្នឹងឡើងត្រជាក់ភ្នែកខៀវបំប្រងមើលទៅស្រស់ស្អាតមែនតើបរិយាកាសនៅទឹកដីនៃខេត្តសៀមរាបនេះពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងក៏ធ្វើដំណើរបន្តទៅតាមដងផ្លូវហ្នឹងរហូតទៅមុខទៀតអញ្ចឹងណាហើយយើងក៏បានឃើញនេះកញ្ចក់នៃកន្លែងអ្នកអភិរក្សប្រាសាទគឺគេហៅថាកន្លែងហ្នឹងដូចជាកន្លែងសន្តិសុខកន្លែងយាមកាមផ្លូវណាអ្នកទាំងគ្នាបើថាដូចយើងជាប៉ូប៉ូលីសប៉យអញ្ចឹងណាអ្នកទាំងគ្នាតែកន្លែងហ្នឹងដូចជាគេមានម៉ោងគេបើកមានម៉ោងគេបិទអីចឹងទៅហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាហើយនេះជាលើកទី1ដែរដែលធ្វើវីដេអូនៅតំបន់ប្រាសាទនៅក្នុងទឹកដីក្រុងសៀមរាបអញ្ចឹងណាហើយនេះគឺយើងមកដល់ទីតាំងប្រាសាទដែលយើងថានឹងមកដល់អីចឹងណាហើយវីដេអូហ្នឹងក៏កាត់ដែរពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ប្រាសាទអង្គរធំហើយនេះគឺមានដងទទូចដើម្បីជួសជុលក៏ដូចជារក្សាសោភ័ណភាពនៃប្រាង្គប្រាសាទនៃប្រទេសយើងទាំងមូលណាអ្នកទាំងអស់គ្នានិយាយថាប្រាសាទប្រាង្គប្រាសាទយើងហ្នឹងគឺស្រស់ស្អាតមែនតើហើយនេះបងប្អូនភ្ញៀវទេសចរយើងមកអញ្ចឹងណាហើយនេះគឺរូបសំណាកអប្សរាឬក៏ដូចសំណាកព្រះពុទ្ធរូបអីចឹងទៅដែលបងប្អូនយើងគ្រប់បូជាមកណាហើយយើងក៏ធ្វើដំណើរជុំវិញនឹងមួយកន្លងទៅហើយហ្នឹងនេះបងប្អូនយើងមកទស្សនាប្រាង្គប្រាសាទក៏ដូចជាជ្រកនៅម្លប់ឈើអញ្ចឹងណាហើយនេះយើងជិះតាមវងមូលនៃប្រាសាទអង្គរធំអ្នកទាំងអស់គ្នានេះប្រាសាទអង្គរធំហ្នឹងគឺខុសពីប្រាសាទអង្គរយើងធម្មតាព្រោះប្រាង្គប្រាសាទនៃអង្គរវត្តនៃព្រះជាណាចក្រខ្មែរអញ្ចឹងគឺមានស្រះទឹកជុំវិញអញ្ចឹងណាអានេះជាទេសភាពទិដ្ឋភាពនៃប្រាសាទ
អង្គធំអ្នកនរគ្នាហើយនិយាយថាពីមើលទៅធំមែនអ្នកនរគ្នាមើលឲ្យជីកឡើងមកខ្លាំងហើយនៅមិនតាន់ផុតទេណាអ្នកនរគ្នាចម្ងាយរៀងវែងដែរហើយយើងក៏ធ្វើដំណើរមកក៏ឃើញប្រជាពលរដ្ឋពុកម៉ែបងប្អូនយើងមកច្រើនក៏ខុសដែរអ្នកនរគ្នាហ្នឹងហើយពុកម៉ែបងប្អូនតគ្នា នេះដូចជាគេលើកដុំថ្មនៃប្រាសាទហ្នឹងលើកបតានវិញចឹងណាពុកម៉ែបងប្អូនទាំងគ្នានិយាយថាមានទេសភាពវិញគឺស្អាតស្អាតនេះមានភ្ញៀវអន្តរជាតិដែលគាត់ដើរមកមើលប្រាង្គប្រាសាទនៃខ្មែរយើងនៅក្នុងទឹកដីនៃខេត្តសៀមរាបអញ្ចឹងហើយអានេះជាផ្លាកដែលគេមកឲ្យយើងចូលទៅព្រោះដល់ម៉ោងគេបិទអញ្ចឹងណាហ្នឹងពុកម៉ែបងប្អូនទាំងគ្នាហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណជម្រាបលាជូនពរសុខសប្បាយដល់អ្នកគ្នាបាទហើយក៏កុំភ្លេច Subscribe Channel ខ្ញុំបានម្នាក់មួយផងបាទអរគុណជម្រាបលា